ទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមថ្វាយបង្គំចំពោះជុំបីនៃព្រះរតនត្រ័យដោយសេចក្តីគោរពជ្រះថ្លាខ្ញុំប្រកាសសូមថ្វាយបង្គំចំពោះសម្តេចព្រះសង្ឃរាជនិងសម្តេចព្រះរាជាគណៈប្រធានធិរៈគ្រប់ព្រះអង្គទាំងអស់ជាទីជ្រះថ្លានិងជាទីគោរពអាត្មាភាពសូមចម្រើនពរចំពោះទ្រង់អាយឥដំលោកជំទាវបាសកបាសិកាលោកយាយលោកតាពុកម៉ែបងប្អូនទាំងអស់ជាទីរីករាយជាទីជ្រះថ្លាក្នុងគណៈពេលនេះកម្មវិធីនៃទីសំលេងព្រះធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់បានវិលត្រឡប់មកជួបទូរទស្សនិកជននិងសាវនិកជនសាជាថ្មីទៅតាមពេលវេលានឹងម៉ោងដដែលកម្មវិធីនៃទីសំលេងព្រះធម៌វត្តប្រាសាទស្រះកណ្ដាលខ្ចាស់តែបានលើកឡើងជាខ្លឹមសារធម៌អាខ្លះហើយនឹងលេឡំដោយការជូនប្រកេនជំរាបដំណឹងបុណ្យដែលប្រព្រឹត្តទៅនៅពេលខាងមុខហើយជាមួយគ្នានេះផងដែរកម្មវិធីមាឃបូជាមាឃបុណ្យមីថ្ងៃ15កើតខែមាក៏ឈានជិតមកដល់អញ្ចឹងបានជាខ្ញុំប្រកាសអាត្មានឹងមានការលើកឡើងខ្លះដើម្បីបញ្ជ្រាបឲ្យពុទ្ធបរិស័ទពុទ្ធមេមិកៈជនពុទ្ធសាសនិកាបានជ្រាបថាពិធីបុណ្យមាឃបូជានេះដែលជាទិសដៅសំខាន់គឺជាថ្ងៃពិសេសដែលអាត្មាក្តោបនៃសេចក្តីមិនបានអត្ថាធិប្បាយឲ្យទលំទលាយទេដោយសារពេលវេលាយើងមានកំណត់ដូច្នេះអាត្មាច្បិចត្រង់ចំណុចបេះដូងពុទ្ធសាសនាឬក៏បេះដូងធម៌ជាអាវាតដែលយើងហៅថាអាវាតទៅបរិមោកហើយក្នុងអវត្តបតិមោកទាំង3ហ្នឹងដោយដែលប្រកាសណាញាតិញោមពុទ្ធបរិស័ទបានជ្រាបមកហើយថាជាចំណុចពិសេសសំខាន់ក្រៃលែងណាស់ដែលធ្វើឲ្យយើងនឹងបានដឹងអំពីអវត្តហើយក៏មានការគោរពតាមអវត្តរបស់ព្រះអង្គទាំងដែលយើងរក្សាសិលទាំងដែលយើងធ្វើទានទាំងដែលយើងប្រព្រឹត្តសមថកម្មដ្ឋានឬវិបស្សនាកម្មដ្ឋានក្តីគឺយើងត្រូវសិក្សាពីរូបមន្តអំពីកលឹះអំពីពុទ្ធអវាទដែលព្រះអង្គទ្រង់បង្រៀនតែរបៀបធ្វើនោះយ៉ាងដូចម្តេចតើពេលដែលធ្វើនោះតើមានអីកើតឡើងហើយក្រោយធ្វើនោះតើមានផលបែបម៉េចគឺយើងសិក្សាទាំងអស់បានជាយើងអាចឈានមកដល់ចំណុចមួយដែលយើងជាលក្ខច្បាស់លាស់ថាពុទ្ធសាសនាជាសាសនាមានហេតុផលហើយมันអាចបដូរសាសនាទៅមានជំនឿទៅជឿសាសនាដតីបាននេះពីព្រោះយើងបានច្បាស់លាស់ក្នុងចិត្តយើងថាពុទ្ធសាសនានឹងបង្រៀនយើងឲ្យមានភាពច្បាស់លាស់ក្នុងចិត្តហើយជាលក្ខច្បាស់លាស់ជាធម្មជាតិអ្វីៗព្រះអង្គទ្រង់សំដែងពីហេតុបើគ្មានហេតុអត់មានផលទេជាងគ្រប់យ៉ាងមានហេតុបច្ច័យទើបកើតឡើងមិនមានការកើតឡើងដោយចៃដន្យណាមួយហើយមិនមានប្រអិនព្រះព្រំព្រះអតិទេពណាបង្កើតឡើងទេគឺម្នាក់បុគ្គលម្នាក់សត្វលោកម្នាក់ហ្នឹងប្រព្រឹត្តបង្កើតឡើងដោយខ្លួនឯងទាំងអស់អញ្ចឹងយើងច្បាស់លាស់អញ្ចឹងឥឡូវងាកមកលើព្រឹត្តិការណ៍នៃបនមៀកកម្ពុជាដែលផ្ដោតសំខាន់គឺទៅលើអវាទដែលយើងហៅថាអវត្តទាំង3អវត្តទាំង3នេះទី1គឺសัพពាបាសៈអកករណังគឺពុទ្ធព្រះអង្គទ្រង់បង្ហាញថាកុំឲ្យសត្វលោកទាំងឡាយទាំងពួងនឹងធ្វើនៅអំពើបាប
ពីព្រោះអីបានជាព្រះអង្គទ្រង់ហាមព្រះអង្គទ្រង់ដាក់បំរាមថាកុំធ្វើនៅអំពើបាបទាំងឡាយទាំងពួងពីព្រោះបាបវាមាននិយមន័យថាបាបហ្នឹងមានផលជាទុក្ខបាបហ្នឹងណាត្រូវចាំថាវាមានផលជាទុក្ខពេលខ្លះក្នុងពេលដែលសត្វលោកធ្វើហាក់ដូចមិនបានផលជាទុក្ខទេសប្បាយរីករាយដូចកណីលួចប្លន់ចម្រិតអ្នកដតីដែលអ្នកដតីម្ចាស់មិនបានមកតាន់ឬប៉លិសសមត្ថកិច្ចចាប់អត់បានអាចរួចខ្លួនក៏ប៉ុន្តែច្បាប់រដ្ឋក្នុងករណីចាប់មិនបានគ្មានភស្តុតាងច្បាស់លាស់អានឹងវាអាចរួចខ្លួនមែនប៉ុន្តែបើងាកទៅលើច្បាប់ពុទ្ធសាសនាមិនអាចរួចខ្លួនបានទេក្រោយពីលាចាកលោកទៅនឹងមានផលត្រូវឲ្យមិនអាចកិច្ចបានអញ្ចឹងណាអញ្ចឹងសរុបខ្លឹមសាររួមមកគឺត្រង់ថាបាបដែលពុទ្ធទ្រង់ហាមមិនឲ្យធ្វើនឹងពីព្រោះអីពីព្រោះបាបនឹងវាមានផលជាទុកអញ្ចឹងគឺថាកុំឲ្យព្រះអង្គនឹងមានបតីករណានឹងមិនចង់ឲ្យសត្វលោកនឹងមានទុកទេនឹងទី1ទី2កុសលសោប្រសម្បទាពុទ្ធព្រះអង្គទ្រង់បង្រៀនព្រះអង្គទ្រង់បង្ហាញឲ្យសត្វលោកនឹងដល់ព្រមដោយការបំពេញនូវកុសលទាំងពួងមានន័យថាសូមឲ្យសត្វលោកនឹងមានការសាងនូវគុណធម៌សាងនៅសេចក្តីល្អនឹងឲ្យបានច្រើនពីព្រោះអីបានជាឲ្យធ្វើអំពើល្អពីព្រោះកុសលសេចក្តីល្អគឺជារបស់ដែលនាំមកនូវផលជាសុខមានន័យថាអំពើបុណ្យវាមានផលជាសុខវាផ្ទុយពីអំពើបាបអញ្ចឹងបុណ្យដែលព្រះអង្គទ្រង់ឲ្យធ្វើដោយសារបុណ្យនោះវាមានផលជាសុខសុខផលនៃអំពើបុណ្យគឺសុខសេចក្តីសុខអញ្ចឹងសត្វលោកទាំងអស់សត្វលោកណាដូចសត្វលោកណាអញ្ចឹងអត់មានអ្នកណាចង់បានទុកទេចង់បានសុខអញ្ចឹងគឺឲ្យសត្វលោកនោះធ្វើអំពើបុណ្យទៅសេចក្តីសុខដែលជាផលនឹងបានកើតមានដល់សត្វលោកដល់បុគ្គលម្នាក់ម្នាក់នឹងចំណុចទី2ដែលជាអវាទរបស់ពុទ្ធនឹងដល់ទី3សច្ចតបរិយោតបណ្ណមានន័យថាពុទ្ធជាម្ចាស់ព្រះអង្គទ្រង់ផ្ដោតទៅលើការជំរះចិត្តរបស់សត្វលោកអ្នកម្នាក់បកុលម្នាក់ម្នាក់ហ្នឹងឲ្យស្អាតពីព្រោះសត្វលោកដែលនៅជាបឋជនមិនអាចស្អាតបានទេកាលណាបើអត់លាងជំរះដោយកុសលមានន័យថាចិត្តនៅកំណាញ់អញ្ចឹងបានព្រះអង្គឲ្យយើងចេះធ្វើទានហើយការធ្វើទានហ្នឹងឃើញញាតិញោមស្រុកខ្មែរយើងនិយមគួរឲ្យកត់សម្គាល់ដែរព្រោះដោយអាត្មាខ្ញុំកណ្ដាអាត្មាក្រិនដែលប្រកាសពីដំណឹងកសាងពុទ្ធអង្គធំហ្នឹងញាតិញោមខ្លះដោយព្រឹកមិញអញ្ចឹងជើញពីខេត្តបាត់ដំបងបាសកាហ្នឹងអាយុ90លោកតាក៏90ប្តីរបស់គាត់90គាត់ខ្លួនឯង90គាត់មកឲ្យដើរ10ចង្ហៀនឈប់ម្ដង20ចង្ហៀនឈប់ម្ដងពេលដែលមកដល់វត្តហើយហ្នឹងគាត់មិនមែនត្រឹមតែចូលបន់ហើយត្រឡប់ទៅវិញទេគាត់ចង់ឃើញវត្តតែចង់ឃើញវត្តស្មានតែលោកយាយជាប្រពន្ធហ្នឹងលំបាកជាងពីព្រោះមើលទៅទត់ទ្រមជាងឲ្យប្រពន្ធហ្នឹងជិះអទេសព្រោះនៅវត្តអាត្មាហ្នឹងមានអទេសរុញអទេសសម្រាប់ជនចាស់ជរាណាដល់ពេល
មកវិញហ្នឹងដើរអត់ដល់កុដិទេសុំប្រពន្ធដូរម្ដងសុំជីកធ្វើម៉េចឲ្យមកដល់កន្លែងឡានឲ្យមកដល់កន្លែងកុដិអញ្ចឹងបានខ្ញុំប្រកាសអាត្មាគិតថាញោមទាំងពីរអ្នកប្តីប្រពន្ធហ្នឹងគឺមានការលះបង់ខ្ពស់អាយុដល់ទៅ90ទាំងប្តីទាំងប្រពន្ធហើយមានសេចក្តីជ្រះថ្លាក៏មានការប្រាប់ថាមានការភ្ជាប់និស័យជាមួយប្រពន្ធអង្គធំហ្នឹងពីព្រោះអីពីព្រោះក៏គិតថាជាឱកាសជាការសំណាងមែនទែនដែលក៏អាចមានឱកាសមានជីវិតអាចចូលរួមបាននៅក្នុងការកសាងនេះអញ្ចឹងងាកមកលើអវត្តទាំង3របស់ប្រពន្ធជាម្ចាស់មកវិញគឺថាចំណុចទី3នេះគឺសច្ចតៈបរិយោទ្យបណ្ណាំងគឺប្រពន្ធឲ្យជំរះចិត្តរបស់ខ្លួននឹងឲ្យផលផង់ពីព្រោះចិត្តរបស់យើងវានៅមានមន្ទិលដោយកិលេសរាគៈតណ្ហាទោសៈសេចក្តីខឹងក្រោធមោហៈការវង្វេងអ៊ីសាការចំណែនមច្ឆរិយៈការកំណាញ់វិជ្ជខេឆាសេចក្តីសង្ស័យអីសពគ្រប់ប្រការទៅក្នុងគុណព្រះរតនត្រ័យទៅក្នុងជំនឿអីផ្សេងផ្សេងទៅនឹងគឺថាយើងអាចរៀនវឹកហាត់ជំរះចិត្តឲ្យស្អាតនឹងឧទាហរណ៍យើងលោភច្រើនយើងលោភភៈចង់បានច្រើនយើងជំរះឲ្យវាស្រាលកុំឲ្យច្រើនពេកពីព្រោះនាំឲ្យយើងកង្វល់ច្រើនកាលណាកង្វល់ច្រើនទុកច្រើនគិតច្រើនលំបាកច្រើនអាចនឹងពេលវេលាមួយដែលយើងអត់ដឹងមុនគឺពេលវេលាដែលត្រូវស្លាប់ហ្នឹងអ្នកណាដឹងមុនតើអ្នកណាដែលដឹងថ្ងៃស្អែកយើងស្លាប់ហ្នឹងអត់ដឹងទេដូច្នេះវាមានតែការត្រៀមខ្លួនត្រៀមដើមអំពើល្អត្រៀមដោយការសម្អាតចិត្តជារឿយៗជានិច្ចអចិន្ត្រៃយ៍ជាប្រចាំក្នុងជីវិតប្រចាំថ្ងៃអាហ្នឹងបានអាចរួចខ្លួនបានអញ្ចឹងសូមឲ្យញាតិញោមបានជ្រាបថាសច្ចតបយោទ្យបណ្ណនេះគឺការជំរះចិត្តរបស់ខ្លួនដោយការចម្រើនកម្មដ្ឋានអប់រំចិត្តឲ្យឃើញទោសរបស់លោភៈឲ្យឃើញទោសរបស់ទោសៈឲ្យឃើញទោសរបស់មោហៈឲ្យឃើញទោសរបស់អកុសលធម៌ឯផ្សេងផ្សេងទៅគឺធ្វើឲ្យយើងអាចធ្វើចិត្តឲ្យស្ងប់ធ្វើចិត្តឲ្យល្អហើយអាចឋិតនៅជាបុគ្គលមានសុខភាពផ្លូវចិត្តល្អអញ្ចឹងហើយបាននៅក្នុងបសោតពុទ្ធព្រះអង្គទ្រង់សម្ដែងថាសុខភាពមាន2ប្រការទី1សុខភាពផ្លូវកាយទី2សុខភាពផ្លូវចិត្តពីព្រោះសុខភាពផ្លូវកាយនេះពុទ្ធបរិស័ទខ្លះក៏គិតថាវាលំបាកព្យាបាលពុទ្ធបរិស័ទខ្លះក៏គិតថាងាយព្យាបាលក៏ប៉ុន្តែទាំងងាយទាំងលំបាកក្នុងគំនិតដែលយើងគិតអញ្ចឹងតែសត្វតែស្រួលទាំងអស់បើមិនជាទេក៏គង់តែបាត់ទៅវិញនៅពេលដែលយើងអស់ជីវិតទៅឧទាហរណ៍ថាកើតមានរោគហ៊ីវ HIV មានរោគអេដពេលលាចាកលោកទៅគេយកដុតឲ្យសាកសពហ្នឹងមិនអាចបន្តភពជាតិកំណើតកើតមកជាតិក្រោយទៅអេដមកទៀតទេវាតែឆ្លងពីម្ដាយឬឆ្លងពីឈាមអ្នកកើតអេដឬក៏ប្រព្រឹត្តអសធម្មជាមួយគូដៃដែលមានមេរោគអីអីហ្នឹងបានអាចឆ្លងបានហ្នឹងហើយក៏ប៉ុន្តែពេលបដិសន្ធិពីផ្ទៃម្ដាយមកมันអាចកើតមកទាំងមេរោគអេដនឹងបានទេ
ចឹងមានន័យថាមេរុអេតអាចបាត់បង់តាំងពីពេលដែលលាចាក់លោកនឹងទៅចឹងក៏ប៉ុន្តែសម្រាប់សុខភាពផ្លូវចិត្តវិញរាគៈទោសៈមោហៈដែលជាមេរោគដែលយើងហៅថាមហារីកមហារីកកិលេសរាគៈទោសៈមោហៈហ្នឹងបើទោះជាយើងលាចាក់លោកទៅពីលោកនេះទៅមែនក៏ប៉ុន្តែវាអាចបន្តភពជាតិកំណើតគឺមានន័យថាក្នុងអត្តភាពនេះក្នុងជាតិនេះយើងមានរាគៈទោសៈមោហៈអកុសលធัวអីចឹងកាលណាបើយើងអត់រៀនជំនះអត់លៀងជំនះអត់ជំរុះអត់ប្រព្រឹត្តធัวអត់រៀនលះបង់អត់ប្រកាត់ពីពេលនេះទៅទេក៏វាមិនអស់វាអត់ស្រាលវាអត់ស្ដើងវាមានតែកពូនឡើងជាធំទៅអាចមានគ្រោះថ្នាក់កាន់តែខ្លាំងទៅអញ្ចឹងហើយបានសត្វលោកជាទូទៅដើរអំណាចកិលេសនឹងធ្វើបាបអស់ពីមួយអត្តភាពទៅមួយអត្តភាពគឺទទួលទុកទោសព្រោះអំណាចកិលេសនឹងធ្វើបាបជារឿយរឿយជាប្រកដីប្រចាំថ្ងៃក្នុងអត្តភាពអញ្ចឹងហើយបានសូមពុទ្ធបរិស័ទងាកមកលើពុទ្ធឧបាទដែលយើងហៅថាបេះដូងធัวបេះដូងពុទ្ធសាសនាគឺឧបាទទាំង3ប្រការហើយឧបាទទាំង3ប្រការនេះគឺតែងមានគ្រប់សម័យកាលទាំងអស់ពុទ្ធណាក៏មានឧបាទ3នឹងដែរហើយក្នុងផតកម្មយើងនេះដែលមានពុទ្ធត្រាស់ដឹង5អង្គពុទ្ធកកុសន្ធោពុទ្ធកោណាគមនៈពុទ្ធកសបៈពុទ្ធសមណៈគោដមនិងពុទ្ធដែលនឹងត្រាស់ដឹងនៅពេលដ៏ខ្លីខាងមុខព្រះសិយាមេត្រីនឹងគឺឧបាទ3ប្រការនឹងគឺតែងកើតមានចំពោះពុទ្ធគ្រប់អង្គទាំងអស់គឺដោយពាក្យថាសពពាបស្សករណាំងហាមិនឲ្យសត្វលោកធ្វើអំពើបាបទាំងឡាយទាំងពួងកុសលសោប្រសម្បទាឲ្យសត្វលោកទាំងឡាយទាំងពួងធ្វើនៅអំពើបុណ្យដល់ព្រមដោយអំពើល្អសច្ចតបរិយោទបណ្ណគឺថាសូមឲ្យសត្វលោកនឹងជម្រះចិត្តរបស់ខ្លួនឲ្យពោរផង់ប្រះចាកគ្រឿងសាងម៉ងអេតាំងពុទ្ធានសាសនាទាំងអស់នេះគឺជាពាក្យទូមានព្រិនបដៅរបស់ពុទ្ធទាំងឡាយគ្រប់អង្គសូមអនុមោទនា ពិធីបុណ្យបញ្ចុះបឋមសិលាកសាងព្រះពុទ្ធអង្គធំសាលាឆាន់និងខូបគម្រប21វស្សារបស់ព្រះមហាធម្មាលង្ការោច័ន្ទសុជនខ្ញុំព្រះករុណាអាត្មាភាពទាំងបព្វជិតនិងគ្រហស្ថមានសេចក្តីជ្រះថ្លាចំពោះគុណរបស់ព្រះសម្មាសម្ពុទ្ធអានិសង្ឃនៃសេនាសនៈទាននិងស្របពេលខូបគម្រប់ភ្នោះ21វស្សារបស់ព្រះមហាធម្មាលង្ការោច័ន្ទសុជនផងនោះទើបយើងខ្ញុំព្រះករុណាទាំងឡាយរៀបចំកម្មវិធីបុណ្យនេះឡើងអាស្រ័យដូចបានប្រគេនទូលថ្វាយជម្រាបជូនខាងលើសូមព្រះតេជគុណទ្រង់អាយុដំលោកជំទាវលោកស្រីអ្នកនាងកញ្ញាឧបាសកឧបាសិកាចិត្តឆ្ងាយចូលរួមចាប់មគ្គផលតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនកម្មវិធីបុណ្យថ្ងៃច័ន្ទ6រោចខែមិគឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី25ខែកុម្ភៈឆ្នាំ2019ម៉ោង 3:00 នាទីរសៀលជួបជុំពុទ្ធបរិស័ទចិត្តឆ្ងាយនមស្ការសមាទានសិលនិមន្តព្រះសង្ឃចម្រើនព្រះបរិត្ត
និងអរតនីព្រះធម្មកថាសម្ដែងធម្មទេសនា3អង្គសម្ដែងដោយព្រះឧត្តមសិលាញៀនធុលសុធាព្រះមេគុណខេត្តបន្ទាយមានជ័យព្រះធម្មញៀនពុកចម្រើនព្រះគ្រូអនុគុណក្រុងប៉ោយប៉ែតព្រះធេតេញៀនណៅសេងសៀបព្រះគ្រូចៅអធិការវត្តលួងស៊ីសុវត្ថិរតនារាមនៅសាលាបុណ្យវត្តប្រាសាទស្រះកណ្ដាលខ្ចាស់លុះព្រឹកឡើងថ្ងៃអង្គារ7រោចខែមីឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី26ខែកុម្ភៈឆ្នាំ2019ម៉ោង 8:00 នាទីព្រឹកជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនិងមានមតិសំណេះសំណាលដោយគណៈអធិបតីម៉ោង 10:30 នាទីព្រឹកនិមន្តព្រះសង្ឃទទួលភត្តាហារថ្ងៃត្រង់ចំនួន300អង្គម៉ោង 3:00 នាទីរសៀលជួបជុំពុទ្ធបរិស័ទជិតឆ្ងាយនិមន្តព្រះសង្ឃសម្ដែងព្រះបរិត្តនិងរតនីសម្ដេចព្រះពុទ្ធជ័យមុនីខឹមសອນព្រះមេគុណរាជធានីភ្នំពេញសម្ដែងព្រះធម្មទេសនាលុះសម្ដែងព្រះធម៌ចប់ស្រោចស្រពសុគន្ធវារីប្រគេនព្រះមហាធម្មាលង្ការោច័ន្ទសុជនលុះព្រឹកឡើងថ្ងៃពុទ្ធ8រោចខែមីឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនឹងថ្ងៃទី27ខែកុម្ភៈឆ្នាំ2019ម៉ោង 8:30 នាទីព្រឹកជួបជុំពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានសំណេះសំណាលដោយគណៈអធិបតីបញ្ចុះបឋមសិលាកសាងព្រះពុទ្ធអង្គធំសាលាឆាន់និងរាប់បាតព្រះសង្ឃចំនួន500អង្គព្រមទាំងសូត្រធម៌ឧទ្ទិសមគ្គផលជាកិច្ចបង្ហាយបុណ្យអ្នកផ្ដាំបុណ្យអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ទាំង5ភូមិមានភូមិខ្ចាស់ត្បែងឃូស្វាយខ្ញែនិងខ្វាវពុទ្ធបរិស័ទស្រុកព្រះនេត្រព្រះពុទ្ធបរិស័ទក្រុងសិរីសោភ័ណ្ឌពុទ្ធបរិស័ទក្រុងប៉ោយប៉ែតពុទ្ធបរិស័ទស្រុកមង្គលបុរីពុទ្ធបរិស័ទស្រុកភ្នំស្រុកពុទ្ធបរិស័ទស្រុកថ្មពួកពុទ្ធបរិស័ទស្រុកម៉ាឡៃពុទ្ធបរិស័ទស្រុកអូជ្រៅពុទ្ធបរិស័ទស្រុកស្វាយជែកនិងពុទ្ធបរិស័ទគ្រប់មជ្ឈដ្ឋានទាំងអស់សូមអនុមោទនាទំនាក់ទំនងអាសយដ្ឋានវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បូវស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យព្រះមហាធម្មាលង្ការោច័ន្ទសុជនលេខទូរស័ព្ទ012 22 85 12 098 22 85 12ជីវប្រវត្តិសង្ខេបរបស់ព្រះមហាធម្មាលង្ការោច័ន្ទសុជនកុមារច័ន្ទសុជនកើតនៅថ្ងៃអង្គារ8កើតខែមីឆ្នាំឆ្លូវសម្រិទ្ធស័កពុទ្ធសករាជ2528ត្រូវនៅថ្ងៃទី26ខែកុម្ភៈឆ្នាំ1985ដែលមានឪពុកឈ្មោះច័ន្ទសមឿនម្តាយឈ្មោះខួនសាខននៅភូមិខ្ចាស់ឃុំបោះស្បូវស្រុកសិរីសោភ័ណ្ឌខេត្តបាត់ដំបងបច្ចុប្បន្នស្រុកព្រះនេត្រព្រះខេត្តបន្ទាយមានជ័យមេមានកូនប្រុសកន្លោះពេញខ្លួនបានគឺកាប៊ូអ້ອຍកូនកូនប្រុសស្រឡាញ់ខាន់មែនមេរៀបថ្ងៃមកយូរច្រើនឆ្នាំច្រើនខែកូនប្រុសខាន់មែនបានប៊ូសងគុណស្រីខោភ្លឹងគេស្រែគេហោក្នុងវ័យជាកុមារភាពកុមារច័ន្ទសុជនជាក្មេងកំព្រាឪពុកតាំងតែពីតូចបានរស់នៅជាមួយម្ដាយជាស្ត្រីមេម៉ាយដ៏កំសត់ទុរគតហើយ
បានចូលរៀននៅសាលាបឋមសិក្សាវត្តខ្ចាស់ត្រឹមជនមាយុ10ឆ្នាំក្នុងកម្រិតថ្នាក់ទី3លុះដល់អាយុ13ឆ្នាំដោយមានមនសិការចិត្តជ្រះថ្លាក្នុងព្រះពុទ្ធសាសនាកុមារច័ន្ទសុជនក៏សម្រេចចិត្តផ្ញើជីវិតចូលបួសនៅវត្តប្រាសាទភៀដោយមានត្រឹមតែចីវរកញ្ចាស់ដែលគេបាំងជាជញ្ជាំងយ៉ាងណូននិងស្បង់កណ្ដាលដែលគេចងព្យួរចោលក្បែរទ្រង់ជ្រូកជាគម្រប់ពីរប៉ុណ្ណោះហើយមាននាមបញ្ញត្តិថាធម្មាលង្ការោបន្ទាប់ពីបួសជាសាមណេរភាវៈពេញលេញហើយលោកម្ចាស់អង្គនេះត្រូវប្រឈមនឹងបញ្ហាជាច្រើនដូចជាកង្វះខាតបច្ច័យ4ទីសេនាសនៈគង់នៅអាស្រ័យនិងការសិក្សារៀនសូត្រជាដើមភាពកំសត់តោកចាកលំបាកក្រៃលែងលឹះលុបឥតឧបមាកើតមានជាបន្តបន្ទាប់ខណៈពេលដែលសាមណេរច័ន្ទសុជនត្រូវចេញចាកពីវត្តកំណើតខ្លួនហើយត្រាច់ចរស្វះស្វែងរកវត្តអារាមសម្រាប់សិក្សារៀនសូត្រមិនតែប៉ុណ្ណោះថែមទាំងទទួលនឹងការប្រមាថការទៀនពីសំណាក់អ្នកភូមិនិងសាមណអគតិមួយចំនួនទៀតផងតែដើម្បីចំណេះវិជ្ជាជាប្រតិបដែលជារ៉ែឥតចេះរលត់រិញស្ងួតសូនសុងនិងឆន្ទៈលើកដំកើងទីវត្តកំណើតនិងព្រះពុទ្ធសាសនាឲ្យមានវឌ្ឍនភាពរុងរឿងពេលនោះហើយដែលសាមណេរធម្មាលង្ការោច័ន្ទសុជនត្រូវពុះវះចិត្តបិទដង្ហើមអត់ធ្មត់សង្កត់ចិត្តកាត់គេកាត់ខ្មាស់ដើរផ្សងព្រេងរកវត្តដើម្បីសិក្សារៀនសូត្រឲ្យបានសមរម្យដោយត្រូវឆ្លងកាត់ភាពមាក់ងាយការថ្មេះតេះឌីលការពេបជ្រាយភាពប្រជាភិធុតិដែលលេចពីមាត់ទុជនពួកខ្លះនិងការឃ្លាតចាកពីមាតុភូមិគួរឲ្យស្រឡាញ់យ៉ាងកណ្ដោយកណ្ដែងតាលតោលតែជីវិតមិនតែតោលអាប់អួររហូតពេកនោះទេបើដរាបណាឆន្ទៈវីរិយៈនិងអត្តសម្បៈនិធិភាពនៅតែស្ថិតដក់ជាប់រឹងពឹងក្នុងចិត្តដរាបនោះក្តីសង្ឃឹមភាពជោគជ័យគឺនៅតែមានហើយរងចាំយើងអស់ការជានិច្ចពីព្រោះថាវីរិយៈភាពមានសេចក្តីសម្រេចគោលដៅជាផលដោយគ្នាដែរសាមណេរធម្មាលង្ការោច័ន្ទសុជនក្រោយពីបានទទួលនៅវត្តស្នាក់អាស្រ័យសំរុំហើយក៏ខិតខំសង្វាតអស់ហាត់ឡើងកាន់នាវីគឺសេចក្តីព្យាយាមក្នុងត្រៃសិក្ខានិងពហុសិក្ខាយ៉ាងខ្ជាប់ខ្ជួនហើយឆ្លងដល់នៅត្រៃកំពង់គឺចំណេះវិជ្ជាដោយគ្មានហានិភ័យរារាំងឡើយហើយទីបំផុតបានកំចាត់ចោលនូវការមាក់ងាយការពេបជ្រាយនិងភាពតែតោលសូនបងមិនយូរប៉ុន្មានអាស្រ័យភាពឆ្លៀសវៃនិងឧស្សាហភាពសាមណេរធម្មាលង្ការោច័ន្ទសុជនបានទទួលការតែងតាំងពីព្រះគ្រូចាស់អតិកានិងគណៈគ្រប់គ្រងសង្ឃជាគ្រូបង្រៀនសាមណៈសង្ឃតាជីយាយជីនិងឧបាសកឧបាសិកាក្នុងទីវត្តអារាមនោះនោះចាប់តាំងពីពេលនោះមកកិត្តិស័ព្ទនិងកេរ្តិ៍ឈ្មោះបានលេចផុសឡើងយ៉ាងខ្ចរខ្ចាយល្អត្រកាលស្ទើរតែគ្រប់ដណ្ដប់ពាសពេញដែនកម្ពុជារដ្ឋតាមរយៈការសម្ដែងធម៌ដ៏ប៉ិនប្រសប់របស់លោកហើយជាងនេះទៅទៀតលោកបានទទួលនៅអាហារូបត្ថម្ភនិងអាហារូបករណ៍ពីពុទ្ធបរិស័ទទៅសិក្សានៅប្រទេសស្រីលង្កាផងមានភារកសាងទីវត្តអារាមផងរហូតបានទទួលនៅឧត្តមភាពមានព្រះឋានន្តរស័ក្តិជាព្រះមហាធម្មាលង្ការោច័ន្ទសុជនដោយបានបញ្ចប់នៅបេក្ខភាពឋានៈអនុបណ្ឌិតនិងអមហែហោមដោយសមិទ្ធផលពោពីមានជាអាចស្រះទឹកយ៉ាងធំរបងទីវត្តអារាមជុំវិញកុដិពីរល្វែងថ្មីសន្លាងបន្ទប់ទឹកអនាម័យ5បន្ទប់ហើយបច្ចុប្បន្នបានកំពុងនឹងកសាងព្រះវិហារនិងសមិទ្ធផលផ្សេងផ្សេងជាបន្តបន្ទាប់ទៀតផ្នែកការផ្សព្វផ្សាយព្រះធម៌ព្រះពុទ្ធសាសនាវិញមហាធម្មាលង្ការោច័ន្ទសុជនមិនត្រឹមតែផ្សាយតាមរោងបុណ្យ
និងបង្ហាត់បង្រៀនតាមសាលាប៉ុណ្ណោះទេលោកបានចូលរួមផ្សាយតាមកញ្ចក់ទូរទស្សន៍និងបណ្ដាញវិទ្យុនានាក្នុងព្រះរាជាណាចក្រកម្ពុជាទៀតផងរួមមានខេត្តបន្ទាយមានជ័យខេត្តឧត្តរមានជ័យខេត្តកំពង់ធំក្រុងប៉ោយប៉ែតនិងរាជធានីភ្នំពេញផ្នែកសិភៅដែលព្រះធម្មាឡង្ការោច័ន្ទសុជនបានបកប្រែនិងនិពន្ធរួមមានជំនួយសុខភាពផ្លូវចិត្ត4ភាគពីភាគ1ដល់ភាគ4ពុទ្ធសាសនាសម្រាប់អ្នកសិក្សាដំបូងកំរងនៃទំលាប់ល្អសម្រាប់កុមារសំណួររបស់ខ្ញុំចម្លើយរបស់អ្នកសំណួរចម្លើយកម្មផលមូលដ្ឋានគ្រឹះព្រះពុទ្ធសាសនាហេតុផលក្នុងព្រះពុទ្ធសាសនាយល់ដឹងពីការចូលវស្សានិងយល់ដឹងពីការចេញវស្សាផ្នែកខាងក្រៅប្រទេសក្រោមការផ្ដល់យោបល់និងការអនុគ្រោះទីកន្លែងពីព្រះអង្គគ្រូសុវណ្ណបច្ចោតៈកងណាមនីចៅអធិការវត្តសំពើមាសព្រះមហាធម្មាឡង្ការោច័ន្ទសុជនដឹកនាំធ្វើបុណ្យផ្កាប្រាក់សាមគ្គីដើម្បីចូលរួមកសាងកុដិ2ក្នុងមជ្ឈមណ្ឌលវិបស្សនាអន្តរជាតិប្រទេសស្រីលង្កាដែលបានចំណាយថវិកាជិត20,000ដុល្លារសហរដ្ឋអាមេរិកជីវប្រវត្តិខាងលើនេះសូមបញ្ជាក់ឲ្យឃើញពីការតស៊ូព្យាយាមយ៉ាងមុតមាំនិងឆន្ទៈដ៏កំពូលគួរឲ្យស្ញប់ស្ញែងដែលមនុស្សគ្រប់រូបកម្រធ្វើបានដូចហើយជោគជ័យយ៉ាងសម្បើមនេះគួរលមមជាគំរូដល់មហាជនចំនួនក្រោយយកជាតម្រាប់និងបទពិសោធន៍គតិពិចារណាក្នុងជីវិតតទៅដំណឹងបុណ្យកសាងព្រះពុទ្ធអង្គធំកម្ពស់80ម៉ែត្រយ៉ាងកញ្ចិរតនាំងលោកេវិជតិវិវិធាំងពុទ្ធរតនាំងពុទ្ធសមាំងណដ្ឋិតស្មាសោថីភិវន្តុតិរតនៈឯណាមួយក្នុងលោកនេះមានច្រើនបែបច្រើនយ៉ាងរតនៈទាំងនោះពុំស្មើនឹងពុទ្ធរតនៈឡើយព្រោះហេតុដូច្នោះសូមសិរីសួស្តីទាំងឡាយកើតមានដល់អ្នកការត្រាស់ដឹងឡើងនៃព្រះពុទ្ធទាំងឡាយនាំមកនូវសេចក្តីសុខក្នុងលោកអាស្រ័យការសិក្សារៀនសូត្រនិងស្ដាប់ព្រះធម៌មកធ្វើឲ្យពុទ្ធបរិស័ទគ្រប់រូបទាំងបុព្វជិតទាំងគ្រហស្ថមានសេចក្តីជ្រះថ្លាចំពោះគុណរបស់ព្រះអង្គយ៉ាងក្រៃលែងទៅព្រះភិក្ខុធម្មាឡង្ការោច័ន្ទសុជនចៅអធិការវត្តប្រាសាទស្រះកណ្ដាលខ្ចាស់ឃុំបោះស្បើស្រុកព្រះនិតព្រះខេត្តបន្ទាយមានជ័យដឹកនាំកសាងព្រះពុទ្ធបដិមាអង្គធំកម្ពស់80ម៉ែត្រមានអាគារទ្រ3ជាន់ខាងក្រោមជាសេនាសនៈសង្ឃដែលមិនធ្លាប់មានឡើយលើទឹកដីនៃព្រះរាជាណាចក្រកម្ពុជាដូច្នេះសូមព្រះតេជគុណទ្រង់ឯកឧត្តមលោកជំទាវលោកលោកស្រីអ្នកនាងកញ្ញាគ្រប់រូបទាំងអស់ចូលរួមតាមកម្លាំងសទ្ធាជ្រះថ្លារៀងរៀងខ្លួនបញ្ជាក់ចូលរួមទូទៅក្នុង1ម៉ែត្រការ៉េ40មិនរៀលឬស្មើនឹង100ដុល្លារសសរ1ដើម2លានរៀលឬ500ដុល្លារបង្អួច1 4លានរៀលឬ1000ដុល្លារទ្វារ1 8លានរៀលឬ2000ដុល្លារជណ្ដើរ1 8លានរៀលឬ2000ដុល្លារបោះសបុក1 80លានរៀលឬ20000ដុល្លារទំនាក់ទំនងទូរស័ព្ទលេខ012 22 85 12098 22 85 12ខ្ញុំទាំងឡាយ
ពួកយើងដឹងថាឈ្មោះល្អប្រពៃញាតញោមតែចូលចិត្តទាំងប្រុសស្រីញាតញោមតែចូលចិត្តទាំងប្រុសស្រីយុវជនយុវតីតាយាយស្នេហាវត្តមានផ្លែផ្កាទាញបរិស័ទចូលចិត្តវត្តមានផ្លែផ្កាទាញបរិស័ទចូលចិត្តវត្តមានព្រះអង្គជួយស្រោចជួយស្រង់វត្តបានល្អពិតនេះមកពីលោកគ្រូមានគុណិតនេះមកពីលោកគ្រូមានគុណិតចេះច្នៃប្រឌិតវត្តពិតស្គាល់ស្គាល់យើងបានសុខសានរួចពីតងតុនយើងបានសុខសានរួចពីតងតុន